ព្រះសង្ឃចំជេតិមត្រីសម្តេចឯកឧត្តមសែននាយករដ្ឋមន្ត្រីនៃកម្ពុជានារសៀលថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2022បានបង្ហាញឈុតសម្ដែងថ្មីមួយទៀតក្នុងភាពយន្តកូនប្រះក្រោមពន្លឺព្រះច័ន្ទពេញបរមីត្រង់ចំណុចនៃបញ្ជាការសំរេចដងថាយុទ្ធមិត្តម្នាក់បានប ැල ីជីវិតក្នុងសមរភូមិនៅខេត្តកំពង់ឆម នៅរាជធានីភ្នំពេញថ្ងៃសៅរ៍ទី26ខែវិច្ឆិកាឆ្នាំ2022សម្តេចតេជោហ៊ុនសែនប្រធានមន្ត្រីកម្ពុជាបានបញ្ហាញឈុតសម្ដែងថ្មីមួយទៀតនៅក្នុងភាពយន្តកូនប្រុសក្រោមពលិព្រះច័ន្ទពេញបរមីឈុតសម្ដែងដែលសម្តេចតេជោបានបញ្ហោះនេះគឺនៅត្រង់វគ្គមេបញ្ជាការសម្ដេចបានដឹងថាយុទ្ធមិត្តម្នាក់បានស្លាប់លើសមរភូមិក្នុងខេត្តកំពង់ចាមនៅថ្ងៃទី16ខែមេសាឆ្នាំ1975យុទ្ធមិត្តដែលពលីជីវិត នេះមានឈ្មោះសាន់ក្រោយទទួលដំណឹងនេះមេបញ្ជាការសម្រេចដែលកំពុងព្យាបាលរបួសផ្នែកក াড় កដីសង្វ័យចិត្តនឹងតក់ slot ជាខ្លាំងមេបញ្ជាការសម្រេចបានគុបញ្ជាថាសាន់គឺជាមនុស្សរស់រាយហើយគោរពស្រឡាញ់មេបញ្ជាការសម្រេចដូចជាបងប្រុសសូមបញ្ជាថាឈុតសំដែងនៅក្នុងភាពយន្តកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីចំនួន5ឃ្លីបហើយត្រូវបានសំដែងទទួលបង្ហាញជាសាធារណៈឈុតសំដែងដែលសំដែងទទួលទំលាយទទួលបានការចាប់ រ៉មជាខ្លាំងពីសាធរណៈជនភាពយន្តភាករឿងកូនប្រុសក្រាំពលឺព្រះច័ន្ទពេញបរមីជាភាពយន្តតេតិនតឹងដំណើរជីវិតប៉ັດរបស់សម្ដេចនិងសម្ដេចកតេប្រតិបត្តិក្នុងសម័យសង្គ្រាមលន់ណុលរត់ប្រហារទម្លាក់សម្ដេចព្រះនរោដមសេហនុព្រះបរមរតនកោតការរត់ជុលព្រៃម៉ាគីសម័យកាលនៃរបបប្រល័យពូជសាសពលពតការឆ្លងដែនចូលទៅកាន់ប្រទេសវៀតណាមដើមបីស្វែងរកកម្លាំងអ្នកស្នេហាជាតិមករំដោះប្រទេសចាញ់ទី របបប៉ុលពតការជួបជុំភរិយាសម្តេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនក្រោយថ្ងៃរំដោះ7មករាឆ្នាំ1979ជាពិសេសតាក់ទិនតឹងជីវិតបុត្ររបស់សម្តេចតល់ចាក់ចេញពីមេដាបៃដាបងប្អូនបង្កើតរបស់សម្តេចទីភូមិកំណើតមកស្វែងរកការសិក្សារៀនសូត្រនៅរាជធានីភ្នំពេញការស្នាក់នៅអាស្រ័យជាមួយព្រះសង្ឃក្នុងវត្តនិកវ័នភៀបយន្តមានប្រមាណ52ភិក្ខុក្រុមការងារផលិតភៀបយន្តនេះបានជ្រើស រទัวសម្ដែងសំខាន់សំខាន់ចំនួន103នាក់ទូប្រជាជនយ៉ាងតិច500នាក់ព្រមទាំងកងកម្លាំង500នាក់ផ្សេងទៀតដើម្បីចូលរួមសម្ដែងក្នុងឈុតឆាកធំៗភាពយន្តនេះគ្រោងប្រើពេលថតប្រមាណ12ខែគន្លះយ៉ាងតិចហើយការកាត់តដំឡើងរូបភាពនឹងត្រូវបញ្ចប់មុនកណ្ដាលឆ្នាំ2023ខាងមុខសម្តេចនាយកហ៊ុនសែនធ្លាប់បានបញ្ជាក់ថាភាពយន្តដែលតាក់ទងទៅនឹងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រជាតិនេះគ្រោងចំណាយថវិកាសម្រាប់ផលិតប្រមាណជា6 លៀនដុល្លារអាមេរិកបច្ចុប្បន្នថតបានប្រមាណជា30%ហើយថាវិការដែលចំណាយថត់ភាពយន្តនេះមិនមែនជាថាវិការជាតិនោះឡើយ